ន <Nee liksomality> <Nee> like ៅរាត្រីនេះព្រឹត្តិការណ៍អន្តរជាតិរបស់យើងបដោតទៅលើព្រឹត្តិការណ៍នយោបាយនៅប្រទេសបារាំងជាទីដែលរដ្ឋាភិបាលបារាំងអនុម័តក omm ណាយទម្រង់ច្បាប់ជលនីវ័តដោយការប្រើកម្លាំងចាប់បង្ខំជុំវិញរឿងនេះយើងមានប័ណ្ណអន្តរកម្មលំអិតពីឈៀងបុផាជម្រាបសួរបុផាចាសជម្រាបសួរស្រីពេជ្រ បពាភិបាលនយោបាយបារាំងបានដាល់ដល់ចំណុចថ្មីមួយនៅពេលរដ្ឋាភិបាលបារាំងកាលពីថ្ងៃព្រហស្បតិ៍មិញសម្រាប់ច្បាប់មាត្រា49កថាខណ្ឌទី3ដើម្បីអនុម័តគំណាយទ្រង់ច្បាប់ចូលនិវត្តន៍ដល់ជំរងចម្រាស់ដែលបពាភិបាលអាចបញ្យល់បន្តិចបានទេថាតើឲ្យໄວទៅជាមាត្រា49កថាខណ្ឌទី3ហើយហេតុអ្វីបានជារដ្ឋាភិបាលចាំបាច់ឲ្យໄວប្រើមាត្រានេះដើម្បីអនុម័តគំណាយទ្រង់ច្បាប់ចូលនិវត្តន៍កាលពីថ្ងៃព្រហស្បតិ៍មិញនេះចាស់សិយទៅរដ្ឋាភិបាលបារាំងបានសម្រាប់ប្រើមាត្រា49 9.3ជាផ្លូវកាត់ដើម្បីអនុម័តកំណែទម្រង់ច្បាប់ជូនីវ័តដ៏ចម្រុងចម្រាស់ច្បាប់នេះអប្រជាប្រយ ệ ភិបខ្លាំងណាស់នៅក្នុងចំណោមប្រជាជនបារាំងពីព្រោះវាមានគោលដៅដំឡើងអាយុជូនីវ័តរបស់អ្នកធ្វើការពី62ទៅដល់64ឆ្នាំមានន័យថាដើម្បីទទួលបានប្រជាធិបតេយ្យពេញលេញគ្រប់ចំនួនគេត្រូវតែធ្វើការរហូតដល់អាយុ64ឆ្នាំត្រឡប់មកវិញយោងពីមេត្រា49.3ស្រីពេជ្រវាគឺជាមេត្រាទី49កថាខណ្ឌទី3នៅ រដ្ឋធម្មនុញ្ញបារាំងដែលអនុញ្ញាតឲ្យនយោបាយរដ្ឋមន្ត្រីអនុម័តច្បាប់មួយដែលមានចម្បាច់ឆ្លងកាត់ការបោះឆ្នោតរបស់អ្នកតំណាងរាស្ត្រនៅសភានៅបារាំងការប្រាើរមេត្រាទី49កថាខណ្ឌទី3នេះមិនមែនជារឿងលល្អដែលគេស្វាគមន៍ទទួលយកនោះទេពីព្រោះគេຈັດទុកវាជាឧបករណ៍ដែលប្រឆាំងទៅនឹងលទ្ធិប្រជាធិបតេយ្យតើបិទសិទ្ធិសំលេងសភាដែលជាស្ថាប័នច្បាប់កំពូលរបស់ប្រទេស ក៏ប៉ុន្តែនៅក្នុងការដឹកនាំប្រទេសជាង60ឆ្នាំមកនេះស្រីពេជ្ររដ្ឋាភិបាលបារាំងគ្រប់និន្នាការនយោបាយទាំងអស់គឺធ្លាប់បានប្រើមេត្រាទី49កថាខណ្ឌទី3នេះដល់ទៅជាង100ដងដើម្បីអនុម័តច្បាប់មួយដែលមិនចាំបាច់ឆ្លងកាត់ការបោះឆ្នោតរបស់សភាជាទូទៅមេត្រាទី49កថាខណ្ឌទី3គឺជាជំរឿនមជ្ឈបាយចងក្រងបំផុតនៅពេលដែលរដ្ឋាភិបាលសំណឹងឃើញថាច្បាប់របស់ខ្លួនគ្មានសង្ឃឹមនឹងទទួលបានសម្លេងគាំទ្រពីជាតិរាស្ត្រនៅសភា ជាស្ដែងលោកស្រីនាយរដ្ឋមន្ត្រីបារាំងអេលីសា ቤት បွန်បានសម្ពោធប្រើផ្លូវកាត់ប្រើមិត្តាទី49កថាខណ្ឌទី3នៃរដ្ឋធម្មនុញ្ញបារាំងនេះដើម្បីអនុម័តកំណើទម្រង់ច្បាប់ជូនីវ័តក៏ដោយសារតែរដ្ឋាភិបាលរបស់លោកស្រីសំលឹងឃើញថាខ្លួនគ្មានសមលែងភាកចារនៅក្នុងសភាដើម្បីអនុម័តវានៅក្រៅការប្រជុំជាច្រើនដងជាច្រើនថ្ងៃជាប់ៗគ្នាមកនេះស្រីពេជ្រគណៈបក្សសាធារណរដ្ឋដែលជាគណៈបដៃគូរបស់រដ្ឋាភិបាលគឺហាក់ដូចជាដោះដៃលែងចងគំទ្រ ដើម្បីព្រៀងច្បាប់របស់រដ្ឋាភិបាលតទៅទៀតដោយសារតែឃើញថាកម្ម نائ ទន្រងច្បាប់ជូនីវតនេះគឺអប្រជាប្រិយភាពខ្លាំងពេកនៅក្នុងចំណោមប្រជាជនបារាំងដូច្នេះជាចុងក្រោយដើម្បីជិះវៀងក៏អោយកម្ម نائ ទន្រងច្បាប់ជូនីវតនេះត្រូវបារាជ័យស្វតិកនៅក្នុងការបោះឆ្នោតនៅរដ្ឋសភារដ្ឋាភិបាលរបស់លោកស្រី Elizabeth Bon បានសម្ដេចប្រាមេត្រាទី49កថាខណ្ឌទី3នៃរដ្ឋធម្មនុញ្ញបារាំងតម្ដងអនុម័តកម្ម نائ ទន្រងច្បាប់ជូនីវត នៅចំពោះមុខការប្រើកម្លាំងបាយរបស់រដ្ឋាភិបាលដែលប្រើមេត្រា49.3យ៉ាងដូចនេះដើម្បីអនុម័តច្បាប់ដោយកម្រោលគណៈបកប្រឆាំងរបស់ក្រុងស្រីពេជ្របានប្រកាសគម្រោងដាក់ញត្តិពីនៃនៅថ្ងៃស្អប់នេះដើម្បីបោះឆ្នោតដកទំនុកចិត្តរំលាយរដ្ឋាភិបាលរបស់លោកស្រីអេលីសាបេតប៊ុនក្នុងក្នុងករណីដែលសភាក្រុងបោះឆ្នោតរំលាយរដ្ឋាភិបាលនោះគឺថាកណែតម្រុងច្បាប់ជូនីវ័តដែលរដ្ឋាភិបាលទើបតែបានអនុម័តកាលពីថ្ងៃម្សិលមិញដោយការចាប់បង្ខំ ក៏ត្រូវចាត់ទុកជាមក្ខទៅវិញផុតរលត់ទៅវិញដោយស្ way ប្រវត្តិអសីពេចប្រជុំនឹងការបោះឆ្នោតដកតំណឹកចិត្តឬអញ្ញត្តិបន្តុះរបស់រដ្ឋសភាតើរដ្ឋថាវិបាលបារាំងរបស់លោកស្រីនាយករដ្ឋមន្ត្រីអេលីហ្សាបេតប៊ុននឹងអាចត្រូវសភាបោះឆ្នោតរំលាយចោលដែរឬទេបុផាចាសស្អីពេចទៅតាមច្បាប់គណៈបកនយោបាយគឺមានរយៈពេល 24ម៉ោងពេញមួយថ្ងៃចាប់ពីវិនិច្ឆ័យដែលរដ្ឋាភិបាលប្រកាសប្រើមេត្រាទី49កថាខណ្ឌទី3នៃរដ្ឋធម្មនុញ្ញ ពលគឿនៅរសៀលថ្ងៃសប្តាហ៍ស្ុកនេះតែម្ដងដើម្បីដាក់ញត្តិពីន័យរដ្ឋាភិបាលនៅក្រៅការពិភាក្សា48ម៉ោងសភារាំងគឺត្រូវបោះឆ្នោតយ៉ាងយូរបំផុតនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយស្រីពេជ្រដើម្បីសម្ដែងថាតើគេត្រូវរំលិះរដ្ឋាភិបាលរបស់លោកស្រីអេលីសាបិតប៊ុនដែរឬទេគ្រោះថ្នាក់របស់រដ្ឋាភិបាលរបស់លោកស្រីអេលីសាបិតប៊ុនលើកឡើងថាបើសិនជាសមាជិកសភាដោយជំទាស់ប្រមូលគ្នាបាន58សម្លេងដើម្បីស្នើឲ្យសភាបោះឆ្នោតដាក់ពីន័យ មនុស្សគូថារដ្ឋាភិបាលរបស់រុកស្រីត្រូវប្រឈមទៅនឹងសភាពបោះឆ្នោតរំលាយចលមួយរំពេចនៅក្នុងករណីនេះយ៉ាងណាក៏ដោយស្រីពេជ្រសភាគឺត្រូវការសំលេងភាកចរានចំនួន287សំលេងដើម្បីបោះឆ្នោតរំលាយរដ្ឋាភិបាលរបស់រុកស្រីអេលីសាបេតប៊ុន មរតកស្រីពេជ្ររដ្ឋាភិបាលរបស់លោកស្រី Elizabeth Bon ទំនងជានឹងមានជួបវិសនាអក្រក់ខ្លាំងណាស់ណានេះទេពលគឺត្រូវសភាពបោះឆ្នោតរំលីចៅនោះទេពីព្រោះថាគណៈបកប្រឆាំងដែលចង់ឲ្យគេរំលីរដ្ឋាភិបាលដើម្បីធ្វើគំណាយទ្រង់ច្បាប់ជួយនិវត្តរបស់រដ្ឋាភិបាលបារាជ័យជាក់ទឹកនោះតាមពិតទៅពួកគេគឺនៅតែបាក់បកគ្នាគ្មានសំលេងច្បាស់ក្រាន់ដល់ចំនួន287សំលេងដើម្បីបោះឆ្នោតដកតំណុចចិត្តរំលីរដ្ឋាភិបាលនោះទេស្រីពេជ្រទាំងមន្ត្រីក្នុងរដ្ឋាភិបាល តាមទៀងសមាជិករបស់គណៈបករបស់លោកផ្ទាល់បានទឿនរំលឹកពីគ្រោះថ្នាក់ បាសនរដ្ឋាភិបាលជ្រើសរើសផ្លូវកាត់ដោយការប្រើមេត្រាទី49កថាខណ្ឌទី3ដើម្បីចាប់បញ្ខំអនុម័តកំណែតម្រងច្បាប់ចូលនិវត្តន៍ព្រោះតែហេតុអ្វីបានជាលោកប្រធានាធិបតីម៉ាក្រុងនៅតែជំនះប្រើមេត្រាអានីទៀតចាស់ស្រីពេជ្រជំនះប្រើមេត្រាទី49កថាខណ្ឌទី3នៃរដ្ឋធម្មនុញ្ញបារាំងគឺបានលាតរបាងយ៉ាងលាតត្រដាងយ៉ាងច្បាស់ពីចំណុចខោយបារាជ័យរបស់ប្រធានាធិបតីបារាំងលោកម៉ាក្រុងនៅក្នុងការបញ្ចុះបញ្ចោលសមាជិកសភាឲ្យគ្រប់គ្រងសក្តិភ рян កំ តែទម្រងច្បាប់ជូនីវតរបស់រដ្ឋាភិបាលលោកម៉ាក្រុងនឹងច្បាស់ថាកំណែទម្រងច្បាប់ជូនីវតលោកនេះគឺនឹងធ្វើឲ្យកោតប្រជាប្រាធិភាពរបស់លោកនឹងធ្លាក់ចុះខ្លាំងមែនទែនហើយវាក៏អាចនឹងទៅរញចរាន់បារាំងនឹងទៅធ្លាក់ទៅក្នុងវិបត្តិសង្គមប្រទេសត្រូវជាប់គាំងដោយសារតែបតកម្មនិងគុតកម្មប្រឆាំងតវ៉ាជាទូទៅនៅក្រៅការអនុវត្តសំទោសនៅក្រៅការអនុម័តច្បាប់ជូនីវត ក៏ប៉ុន្តែទោះយ៉ាងនេះក្តីស្រីពេជ្រប្រធាននីតិប្បញ្ញត្តិរបស់លោកម៉ាក្រុងគឺនៅតែជំនះចង់ឲ្យមានកំណែទម្រង់ហັດផលរបស់លោកម៉ាក្រុងគឺថាប្រព័ន្ធជួយនិវត្តន៍សត្វថ្ងៃកំពុងតែស្ថិតនៅក្នុងកលក្ខតិស័មួយដ៏គ្រោះថ្នាក់ ពីព្រោះវិញមានអំណាចថាវិការចំណូលហើយនឹងចំណាយដោយសារតែមនុស្សចាស់សុខភាពនៅតែល្អអាយុកាន់តែវែងការចំណាយរបស់រដ្ឋសម្រាប់បាក់ប្រាក់សាធនវិវត្តផ្ដាល់គឺបានកើនឡើងសម្រាប់រដ្ឋាភិបាលរបស់លោកម៉ាក្រុងគឺថាបារាំងសប្ដង្ថ្ងៃបានរត់ទៅជិតបំណុលគេបន្ថែមសម្រាប់អាចធានាការបាក់ប្រាក់សាធនវិវត្តរដ្ឋាភិបាលបារាំងធ្លាប់អះអាងថាការធ្វើគំណាយទ្រង់ច្បាប់ជួយនិវត្តន៍គឺជារឿងដ៏ចាំបាច់ហើយនឹងបន្តបំផត់ពីព្រោះថាបើសិនជាគេមិនធ្វើដូចជា សេដ្ឋកិច្ចបម្រងគឺនឹងអាចត្រូវខ្វៃធុនដោយរលំដោយសារតែប្របំណុលនឹងចុះទៅកាន់ឡង។វិបត្តិ COVID-19 និងជំនួយអន្តរកម្មរបស់រដ្ឋាភិបាលសម្រាប់ទប់គំឲ្យដំណ័យធមពល lang ថ្លៃ lang ខ្ពស់ដែលបង្កការលំបាកសម្រាប់ជីវភាពរបស់ប្រជាជនបម្រងស្រីពេជ្រគឺបានធ្វើឲ្យរដ្ឋាភិបាលបម្រងនឹង reduk ខ្ចីបំណុលដែលអាចធ្វើឲ្យបំណុលរបស់បម្រងកើនឡើងច្រើនជាង3ទ្រីលានអឺរ៉ូ។សម្រាប់សម្រាប់រដ្ឋមន្ត្រីធារាសាស្ត្របម្រងគឺថាប្រជាជនបម្រងនៅពេលនេះគឺត្រូវការជម្រើស ត aposke sokchet totuoy yok kamnae tomrong chbap choul niwat doy trei <laughs> thveu ka banthaem rohot dol ayu 64 chnam ru muoy ko puok ke sokchet aoy prab bumnor boph roat kaen lang dael nih kue che kous thnak bamphot thveu aoy sekatik boph prateh trei ksae thon na srey pech ne krau kae anumat kamnae tomrong chbap choul niwat krom sahachip ban prokash rip chom patakam ning kous takam trong trey thom muoy tiet ne sapada krau ning tha amna to tey cholana patakam prachang ning kaet bien che ho hai daembei tiem tie aoy roat thavibal boph bong chaul kamnae tomrong តូនីវត្តនេះមើលទៅតើបារាំងកំពុងសាធិទ្ធនៅមាត់ជ្រោះនៃវិបត្តិជួបកៀងប្រទេសឬក៏យ៉ាងណាពពហាចាសស្រីពេជ្របើសិនរដ្ឋាភិបាលបារាំងរួចខ្លួនពីការបោះឆ្នោតដកទំនុកចិត្តពីសភានោះគឺថាគណនាយទម្រង់ច្បាប់នឹងចូលនិវត្តន៍សំដោះនោះគឺថាគណនាយទម្រង់ច្បាប់ជួយនិវត្តន៍នឹងត្រូវដាក់ឲ្យអនុវត្តជាផ្លូវការ រដ្ឋាភិបាលបារាំងអាចជោគជ័យធ្វើឲ្យកម្ណីតំង្រងច្បាប់បោះខ្លួនអាចលេចចេញជារូបរាងមែនក៏ប៉ុន្តែជាមួយគ្នានោះស្រីពេជ្ររដ្ឋាភិបាលបារាំងគឺត្រៀមខ្លួនឈឺក្បាលទៅនឹងបញ្ហាសង្គមគ្រប់ជំពុកក្រុមសហជីពបានប្រកាសរិះហោថានឹងធ្វើបាតកម្មកូតកម្មតវ៉ាប្រឆាំងរដ្ឋដាល់ថ្ងៃណាដែលរដ្ឋាភិបាលនឹងសុខចិត្តបដូរចិត្តដកចូលច្បាប់នេះទៅវិញតាំងតែពីខែមករាមកស្រីពេជ្រនៅប្រទេសបារាំងប៉ូលគឺនៅពេលរដ្ឋាភិបាលបង្រ្កានគម្រងធ្វើកម្ណីតំង្រងច្បាប់ជូនីវត្តសហជីពគឺបានចាប់ផ្តើមធ្វើបាតកម្មកូតកម្ម ដែលបានទៅបង្អាក់យ៉ាងសកម្មភាពសេដ្ឋកិច្ចនៅទូទាំងប្រទេសនៅក្នុងបាតកម្មម្ដងម្ដងគឺតែងតែមានការប្រឈមមុខដាក់គ្នាដរហ័សារវាងពលិសហើយនឹងក្រុមជននិយមដែលតែងតែឆ្លៀតឱកាសដើរវាបំលាំងហាងដុតរដ្ឋជននៅតាមផ្លូវអានិយាយបានថារដ្ឋាភិបាលបារាំងសម្រាប់គោដៅចេញកំណែតម្រង់ច្បាប់ចូលនិវត្តន៍មែនក៏ប៉ុន្តែរដ្ឋាភិបាលបារាំងស្រីពេជ្រត្រូវមកឈឺក្បាលធ្លាក់ផងខ្លួនទៅក្នុងវិបត្តិសង្គមហើយនឹងចលាចលនៅក្នុងប្រទេសអាស្រីពេជ្រចាស់អរគុណបុផា RFI. F. F.